និយាយពីប្រាប់កូនរហូតហ្នឹងណាចាឲ្យប្រឹងរៀនឡើងចាដល់ធ្វើសំណងក៏ធ្វើអីក៏ធ្វើដែរណាចាទៅទៅមកធ្វើសំណងតានេះហ៎ពួកអ្នកលក់អ្នកលក់ចិត្តខាងគេគេថាមិញបងជប់ធ្វើសំណងរត់ទេមកលក់ដូរគេទៅខ្ញុំឈ្មោះភីអាយុ51ចាមិញរស់នៅភ្នំពេញឬក៏មកពីតាមខេត្តមកតាមខេត្តខេត្តពងធំមិញបកតរបរលក់នៅបចុងហ្នឹងហ្មងតែមិនលក់បានថៃទី10ថ្ងៃចាហើយក៏សម្រាប់ចិត្តមកលក់នៅមុខវិទ្យាល័យសុខាទៅចាលក់នៅមុខវិទ្យាល័យសុខាហ្នឹងលក់ដាច់យ៉ាងនេះដាច់តិចតិចហ្នឹងដើរខ្លះអីខ្លះចឹងទៅណាចាអាចថាលក់ដាច់បានមិនថាណាថ្ងៃ7 8គីឡូចឹងលក់តាំងព្រឹកហើយតាំងល្ងាចចាលក់តាំងដល់ដល់គេឬក៏ច្រឡាត់ពេលណាសិស្សចូលទៅក៏ចេញតិចតិចទៅណាចេញចាគៀនគៀនហ្នឹងទៅសិស្សចេញក៏ចូលវិញមកចាមានកលបងចាំកូនមកកូនហ៎កូនមួយពីរនាក់ចាតែគាត់ធំធំអស់ចាគាត់ធំធំអស់ហើយតារៀននៅកូនបើមួយរៀនថ្នាក់ទី12ហើយចាតោះចឹងការបកលបងរបស់នេះអាចថាជួយធៀបធៀបបានសំរុំនៅឬក៏អាចថានៅខ្វះខ្វះខាតដែរចាចឹងមិញនោះប្តីធ្វើការប្តីស្លាប់ចាចាចាចំកាត់ចំកូន14នាក់ចាកូនទាំងអស់4តែមានគ្រួសារខ្លះហើយមានគ្រួសារចាមានអ្វីជាកិច្ចការពីនៃការចូលមកចូលខំរៀនសង្គមនិងការខំប្រឹងប្រែងចាទឹកនិយាយពីប្រាប់កូនរហូតហ្នឹងណាចាឲ្យប្រឹងរៀនឡើងចាដល់ធ្វើសំណងក៏ធ្វើអីក៏ធ្វើដែរណាចាទៅទៅមកធ្វើសំណងតានេះហ៎ពួកអ្នកលក់អ្នកលក់ចិត្តខាងគេគេថាមិញបងជប់ធ្វើសំណងរត់ទេមកលក់ដូរគេទៅបានជីមកហ្នឹងណាចាចាមិនតាន់បានសំរុំទេយើងទៅលក់ណាចាចានៅប៉ះខាតតិចតួចតួចបានបានតិចតួចតិចតួចហ្នឹងណាចាតែបងអូនជួយទិញបានច្រើនណាស់ចាខ្ញុំសិស្សជាទីច្រើនស្គាល់ច្រើន